xa cho thay mà đòn tiết bên này thà là bò nước lọc ra mà chẳng lọc ra hay mà diện đừng hay dừng trong reset về mà đònឬ restart về mà đòn xa cho thay mà đòn tiếtแต่ reset នៅក្នុង computer មានន័យមួយយ៉ាងទៀតគឺចាប់ផ្ដើមដំបូងចាប់ផ្ដើមដំបូងចាប់ផ្ដើមដំបូងឬមានន័យថាការដំណើរការដំបូងចាប់ផ្ដើមដំបូងឬការដំណើរការដំបូងឬចាប់ផ្ដើមដំណើរការគឺដូចពិបាកញែកដែរតែគាត់ថាចង់បញ្ជាក់ថាវាអត់មានន័យដូចពាក្យថាសារជាថ្មីម្ដងទៀតទេណាអត់ទេណានៅក្នុងកុំព្យូទ័រយើងធ្លាប់ជួបថា reset ហ្នឹងគឺបងអីថារបស់ហ្នឹងយើងធ្លាប់ប្រើមួយរយៈអញ្ចឹងហើយយើងចង់ reset ឬ restart វាសារជាថ្មីម្ដងទៀតអញ្ចឹងហាក់ដូចថារបស់ហ្នឹងធ្លាប់ប្រើហើយសារជាថ្មីម្ដងទៀតតែនៅក្នុងកុំព្យូទ័រមានន័យមួយយ៉ាងទៀតគឺការចាប់ផ្ដើមដំបូងការចាប់ផ្ដើមលើកទី1ឬការចាប់ផ្ដើមដំណើរការដំបូងមានន័យលក្ខណៈបែបរបស់នឹងអត់ដែលតន់ប្រើទេអត់ហាក់ដូចថាអត់បអត់ពីវាគឺអត់ដំណើរការកើតទេអាពាក្យថា reset ហ្នឹងណាខ្លួនឯងដំណើរការដំបូងបាទការដំណើរការលើកទី1ឬការដំណើរការដំបូងខ្លួនឯងមើលរូបនេះមើលរូបបើចង់ឲ្យ chip មួយគ្រាប់នឹងដំណើរការណាហាក់ដូចថាបើចង់ឲ្យ chip មួយគ្រាប់ដំណើរការទី1ត្រូវមានភ្លើងឲ្យវាណាមានប្រេកង់ឲ្យវាហើយវាមានអា reset នឹងឯងអា reset នឹងដូចបើវាមិនមែនលក្ខណៈរបស់នឹងធ្លាប់ប្រើទេអត់ទេតលតែមានឲ្យវាដំបូង reset ដំបូងបាទការចាប់ផ្ដើមដំបូងការចាប់ផ្ដើមមានន័យថាដូចថាវាត្រូវដំណើរការមុនគេបាទវាដំណើរការមុនគេអាហ្នឹងវាដំណើរការមុនគេបាទវាអត់មានមក restart ឬអីឬសារជាថ្មីម្ដងទៀតអត់ទេគឺវាចាប់ដើមដំណើរការមុនគេភាសាខ្មែរចង់ប្រែថាម៉េចក៏មានតែការចាប់ដើមដំបូងនេះប្រេកង់ខ្លោកអីប្រេកង់ខ្លោកជេនប្រេកង់ខ្លួនឯងយកពាក្យដូចយើងទៅប៉ុណ្ណឹងកីឡាអញ្ចឹងណាដូចយើងទៅប៉ុណ្ណឹងរត់អញ្ចឹងណាឧទាហរណ៍ណាដូចយើងទៅប៉ុណ្ណឹងរត់អញ្ចឹងយើងមិនមុនយើងរត់យើងមិនត្រៀមសិនយើងមិនត្រៀមនឹងរត់ណាហើយយើងរងចាំគេផ្លុំកញ្ចែណាយល់អត់តែគេផ្លុំកញ្ចែពីតអានឹងយើងចាប់ដើមរត់មិនអញ្ចឹងអា reset ដូចគ្នាអញ្ចឹងដែរគឺត្រៀមនឹងត្រៀមខ្លួននឹងដំណើរការហ្នឹងត្រូវតែត្រៀមអញ្ចឹងត្រូវតែមានវាបើអត់មានវាទេយើងមិនអាច start កើតណាវាដូចវាលក្ខណៈមុន start ទៀតមុន start បាទអានេះត្រៀមអានេះត្រៀមដំណើរការតែយើង reset ប្រើតែត្រៀមអញ្ចឹងក៏ត្រូវមានreset បានតែវាកើតឡើងមុន start បាទកើតឡើងមុន start តែដំណើរការបាទកើតឡើងមុន start បាទកើតឡើងមុន start បើអត់មាន reset ទេ start អត់រួចទេតែដល់ពេលនៅក្នុងដែលយើងយល់នឹង reset ហ្នឹងពាក្យច្រើនដែលយល់ថាសារជាថ្មីម្ដងទៀតឬលក្ខណៈបែបត្រឡប់ក្រោយមកម្ដងទៀតអញ្ចឹងណាតែអានេះអត់ទេណា reset ហ្នឹងអត់មានន័យអញ្ចឹងទេអត់មានន័យថា
ត្រឡប់ក្រោយមកម្ដងទៀតអត់ទេហើយអត់ក៏អត់មានន័យថាសារជាថ្មីម្ដងទៀតក៏អត់ដែរវាលក្ខណៈត្រៀមដំបងហ្មងត្រូវតែមានវាអានេះគាត់តែពាក្យមួយនឹងតែប៉ុណ្្នឹងឯណាវាអត់មានអីទេគាត់តែបញ្យល់ថានៅក្នុង chip នៅក្នុង chip មួយវាត្រូវមាន reset ហ្នឹងឯងវាត្រូវមានអាការចាប់ដើមដំបងឲ្យវាហ្នឹងណាឥឡូវឯងមកមើលរូបពេលមើលរូបអារូបខាងលើនេះគេត្រួសឲ្យយើងនេះណាខ្លួនឯងមិនមើលឯងខ្លួនឯងមើលតែខាងក្រោមទៅបាននេះវាអត់មានកឡូច្បាស់ដូចខ្ញុំនេះណាATX នេះខ្លួនឯងសរសេរដាក់ទៅ ATX ហ្នឹងក៏ power supply ណា ATX ហ្នឹងគឺ power supply យើងដឹងហើយវាមានខ្សែភ្លើងចេញមកអញ្ចឹងណាដោយឯងធ្លាប់រៀនណាខ្សែភ្លើងពណ៌អីភ្លើងអីអញ្ចឹងតែវាមានខ្សែមួយពាក្យថា power cord ណាបាទនេះ power cord ហ្នឹងណា power cord ហ្នឹងគឺចូលមកសោមព្រីតអានេះបោកចូលគ្នាណាឥឡូវអាពីរនេះជាមួយគ្នាណាឯងមើលវាជាមួយទៅបានវាអត់មានពីរទេវាមានអាខ្សែ power cord មួយហ្នឹងណាអាពណ៌ផែនហ្នឹងណាខ្សែ power cord ពណ៌ផែនហ្នឹងគឺមកចូល sound bridge អានេះ chip sound bridge ណាបាទ VRM ហ្នឹងអូនឯងសេទៅអាហ្នឹងគឺ block ភ្លើង CPU block CPU ក៏បានអាហ្នឹង block ភ្លើង CPU ហ្នឹងវាក៏បញ្ចេញ power cord ដែរណា VRM cord GD ហ្នឹងគឺ cord ណាបាទអានេះគឺ block ភ្លើង NOR brick អា block ភ្លើង NOR brick ហ្នឹងក៏វាបញ្ចេញ cord ដូចគ្នាដែរអានេះ block ភ្លើង RAM ណា block ភ្លើង RAM ហ្នឹងក៏វាបញ្ចេញ cord ដូចគ្នាបាទអញ្ចឹងបានន័យថាវាមាន4 cord ដែរនេះពាក្យថា cord ហ្នឹងអូនឯងត្រូវយល់មួយទៀតថា block ភ្លើងហ្នឹងមានភ្លើងតែវាមានជើងមួយដែលវាបង្ហាញថារបស់ខ្ញុំល្អយកមកឲ្យគេណាបើ power supply ហ្នឹងដំណើរការអស់ហើយតែខ្សែនេះអត់មានភ្លើង board ហ្នឹងក៏អត់បានទទួលព័ត៌មានបាទចង់និយាយថាទោះបីវាមានភ្លើងគ្រប់អស់ហើយក៏ដោយតែបើអត់បញ្ចេញ cord ហ្នឹងទេboard ហ្នឹងក៏ឈប់ដំណើរការវាអត់ដំណើរការតទៅទៀតណាបាទពេលវាមាន power cord ហ្នឹងយកមកឲ្យ sound bridge ណាបន្តមកទៀតអានេះគឺកន្លែងចាំពណ៌រើស clear ហើយ normal ណាបាទគេប្រាប់យើងឲ្យដោត normal យើងដោត normal ទៅបើយើងដោតទៅខាង clear យើងបញ្ជាអត់ដើរដែរបាទបន្តមកទៀតគឺ clock chain ហ្នឹងគឺប្រេកង់ណាប្រេកង់នេះគឺប្រេកង់បង្កើតថ្មីមិនមែនប្រេកង់ធម្មជាតិអាពីរជើងនេះអត់ទេប្រេកង់បង្កើតថ្មីអូនឯងដាក់ទៅលក្ខណៈរូបរាងដូចអេសេអញ្ចឹងរូបរាងដូចអេសេជើងវាវែងសងខាងមានជើងពីរសងខាងវែងជើងវាមានតែ20 30ឡើងទៅបងឯងយកមួយមកឲ្យមើលមកនេះគឺប្រេកង់បាទរូបពីងបាទហើយរូបស្ដាមប្រេកង់ហ្នឹងវាមានប្រេកង់ធម្មជាតិនៅនឹងទៀតវាមានប្រេកង់របស់វាទៀតណាបើអត់មានប្រេកង់វាអត់កកើតទេនេះប្រេកង់របស់វានេះប្រេកង់ធម្មជាតិនេះប្រេកង់ធម្មជាតិឲ្យវាអានេះក៏ប្រេកង់ធម្មជាតិឲ្យដូចជាឲ្យ network
ហើយមកឡើងយើងត្រូវមានទាំងខ្លួនឯងគិតមើលអានេះ4ដែរណាអានេះមួយទៀត5អានេះមួយទៀត6ណាហើយបន្តមកទៀតគឺភ្លើងចាំវាណាបាទតទៅវាមានគ្រប់ទាំង8មុខណាបានវាបញ្ចេញ PCI reset បានវាបញ្ចេញ PCI reset សរុបទៅ PCI reset ហ្នឹងគឺចេញមកពី sound bridge បាទហើយ sound bridge ហ្នឹងតមានរបស់ល្អទាំង8មុខហ្នឹងបានវាបញ្ចេញឲ្យ CPU chip 8មុខហ្នឹងគឺទី1គឺ block ភ្លើងទឹក3ហ្នឹងល្អបាទហើយបញ្ចេញ power good មកបាទឲ្យវាហើយយើងដោត jumper ឲ្យត្រូវ clock chain ក៏ដំណើរការបានបញ្ចេញ PCI reset នៅឡើយណាអូនឯងសួរអញ្ចឹងត្រូវចំណុច PCI reset នៅលើជើង PCI ជើងទី15បងឯងរមើលតិចមើលអូនឯងសេក៏បានដែរ PCI reset នៅលើ slot PCI ជើងទី15តាំងទាំងទៅ PCI reset នៅលើ slot PCI ជើងទី15ចាំតិចទេនេះទាំង normal ភ្លើងមានភ្លើងគឺ block ភ្លើងមួយចិត្តព្រោះគូអានេះត្រូវអត់ញាត់តែរត់ចូលទី1ឃើញណាហើយអាសញ្ញាព្រួយនេះបាទនេះកន្លែងនេះនៅខាងនេះមកច្បាស់ភ្លើងសញ្ញានេះណាសញ្ញារៀងបាទជើងទី15ភ្លើងចេញ 3.3 ដាក់តិចដាក់អស់ចេះតែភ្លើងចេញវាយ៉ាងមកពីនេះល្អទាំងអស់បាទសិនជាមានភ្លើងចេញបាទឯងអត់ចេះភាសាវៀតណាមចេះភាសាវៀតណាមមានណាចេះអូនចេះភាសាវៀតណាមអត់មានណាចេះភាសាវៀតណាមចង់សួរតែនេះចង់សួរតែ8មុខនេះប្រែមកតែនេះអាពាក្យលើនេះប្រែចាំខ្ញុំទៅរមើលពេលខ្ញុំប្រែថៃវាអត់ចេញឲ្យខ្ញុំភាសានេះអានេះចូលទៅ Google វាយចេញនេះខ្ញុំចូលទៅ Google វាយចេញជាភាសានេះតែនឹងវាប្រែឲ្យចេញនេះដាក់វាយនៅ Google Translate ទៅវាយពាក្យនឹងចូលចឹងបាទបកប្រែមកខ្មែរក៏បានមិនសូវយល់ស៊ីមូភ្លើង 1.8 1.5 1.8 នេះ chipset អូខេអូគូនៅទឹកអាពីនឹងខ្ញុំរកប្រែចេញអត់ស្គាល់ពាក្យពី
สัญญาณพวกกูแรงดันไฟฟ้าสัญญาณพวกกู มุนอัดเกลือไม่ใช่ผมใบมุกวันในขวักปีมุกต่อตามดังปรามบอใบใบมูจิปรามมูจิปรามเพลินออกเปรตมูจิใบเพลินแรงตอนเย็นในเตยนในเปรกองนี้นะเปรกองมังกรใหม่อะเปเวียดำนาก้าเปเวียดำนาก้าเวียไปเจนเปรกองไปเจนมาตามเชิงมาเวียนนะgiờ trong pe về tranh mùi hay cứ bằng đây thao về là oi mình tha tranh mùi na cả đó nó có về là oi giờ mình bây giờ mà trong cái tha tranh chơi mùi hay mùi chơi một chuyện bị khôi bị ọt thì pre con nữa á về tranh từ club của cò mà tranh từ cả bị chị đáy cầm miên từ nọ bị cầm miên từ CPU cầm miên từ sao bị cầm miên từ là PCI cầm miên từ RAM cầm miên từ club của cò từ SIO cầm miênเปรกองประกาศใหม่นึงมันเป็นเปรกองธรรมเจียด้วยนะบางอันนั้นคนไอเจอโยนมวยหนึ่งให้เปรกองมวยนึงอ่ะไปเจนเจอมวยนาหายคือสมาร์ทเวลออยอัดมีถ้าเจนเจอมวยนึงให้เจอมวยตีโคที่ออดเลยเวอัดตีโคจังนะยมอัดดังไหนแต่จะยมปรับจะเมื่อยมชงอนในอะไรนึงได้แต่อะไรนี่ยังปรับบานอะไรพีซไอรีเซ็ตเนี่ยนะไปวิจัยม้อโดยเปรกองอย่างไปพีซไอรีเซ็ตใจม้อแต่วิจัยจะเจอมวยวิจัยปีสาวจะเจอแต่มวยพีซไอรีเซ็ตนะวิจัยจะเจอมวยมันเมนเนี่ยเจอตีดับปรามนี่คือจังเลยถ้ายังอัดดังแต่ใจปิดขนมครัวไม่เจอตีมาเนี่ยยมรอดเคยปีโปรเวนเนอร์กล่าวมั้ยบ้านให้เวียนมาจองอุปกรณ์จ้องกรบอุปกรณ์เป็นเตาแลนเตา VGA เตา IDE เตา SIO นะเตา Bio เตานอร์บริดเป็นเตาจรานะPCI reset นี้เยี่ยจ้องเป็นเตาจ้องกรบอุปกรณ์เตานอร์บริดเตาCPU เตอไอ้ก็มีnày mình thấy dân ập dân đôi thay dân ập đăng thà việc tao cho chơi mùi na là bỏอุปกรณ์นึงá cao tại PCI reset mùi thì đây mình đăng bà chọn đăng to là dân đôi thay dân cho miền hành tì bọc vía hay dân mờ vía tao PCI reset nó cho ngọt rít chân tì vào màn chẳngแต่อันนี้สำนักไอ้จะยังบานสกอร์มวยอยู่บานสกอร์มวยนึงคือจังมันเจ็ดถาบอกอะไรพี่ไอรีเซ็ตนึงไปเจนมวยหายนะคือสมาเวลอหายเวียเตอร์อะไรเซ็นดอลโดยขี้เนี่ยวิอดได้เตะลูกตาแต่ยังเธอบอลบะใบหรือปกบอลไอ้อันนึงยังดังนี่นะแต่บอลทอมมาด่าบอลในมือดันสลับไปเวียมันได้เงี้ยเตะlúc ta dân câu hỏi Việt Nam cho phần này trong chuyện thành chẳng về tranh PCI reset máu cứ tranh
mà lơ slot PCI chơi thì đập ram ai play này tránh cứ bay chệch bay bao nhiêu bị tranh PCI reset nữa á bạn đây thaoឧបករណ៍ខាងក្រៅនេះគឺល្អទាំងអស់តែពេលអូនអាចតេស្តតដាក់ CPU តដាក់ CPU បើអត់ដាក់ CPU អា PCI reset នេះអត់ចេញដែរដូចយើងតេស្ត board មិញហ្នឹងហើយតចេញភ្លើង 3.3 លើសក៏បានខ្វះក៏អត់បានដែរវាថានិយាយអីចឹងក៏អត់កើតដែរវាអត់ដំណើរការអត់ល្អបងគេថានៅខាងនេះវាអត់ល្អតែប៉ុណ្ណឹងដល់ពេលវាបញ្ចេញ PCI reset មកវាបញ្ជូនមកឧបករណ៍ណាវាមានឧបករណ៍មួយនេះដែលយើងទៅតាមដានវាតទៀតណាបញ្ចូល Norbrick បាទហើយ Norbrick ក៏បញ្ចេញ CPU reset ហើយបានឲ្យ CPU ហើយបាន CPU ដំណើរការវាមាន2តង់ណាអូនទី1ភ្លើងគឺបានន័យថាភ្លើងវាមកគ្រប់ឧបករណ៍ហ្នឹងមួយកលៈណាថាប្លុកភ្លើងល្អទាំងអស់មួយកលៈតែក៏មិនបានន័យថាម៉ាស៊ីនដំណើរការទេអត់ទេតើតែមាន power good នឹង PCI នឹងអ្នកខ្លះយល់ច្រឡំប៉ុន្តែឲ្យជឿថាបើប្លុកភ្លើងល្អហើយអា power good អស់ហ្នឹងវានឹងអាចចេញឲ្យ 99% តែវាមានយូរមួយដូចឧទាហរណ៍ដូច power supply អញ្ចឹង100 ក្របអីអញ្ចឹងវាមានមួយដែលវាអត់ចេញអា power good ហ្នឹងតែប៉ុណ្្នឹងទេហើយយើងទៅសង្កេតមើលមូលហេតុអីបានអត់ចេញ power good ហ្នឹងជួនកាលមានកង់ដងប៉ោងឬជួនកាលមានបញ្ហាអីផ្សេងអាកន្លែង power good ហ្នឹងណាតែវាកម្រថា power supply ដើរហើយវាអត់ចេញ power good វាកម្រអានេះក៏ដូចគ្នាអញ្ចឹងដែរតែអូនឯងមិនមែនថាអស់តម្រេះទេនៅពេលណាដែលយើងចង់ដឹងថាវាចេញ power good អត់អូនឯងត្រូវបើករក chip វាសិននេះណាអា power good នឹងគឺចេញមកពី block ភ្លើងមិនចឹង block ភ្លើងវាទៅមានដុំលួសហើយមាន fade ហើយមាន AC មកក្របណាវាមាន chip គ្រប់គ្រងនេះគឺ chip គ្រប់គ្រង block ភ្លើង 3V 5V ណាហើយវាបញ្ចេញ power good បើយើងចង់ដឹងថាជើងមួយណា power good បងឯងបើក data set មើលវាមានប្រាប់តែនៅមុខនេះបងឯងរកមើលនេះ power good PG បាទនេះចេញ power good អានេះរបស់ laptop chip laptop ដាក់នេះជើង chip ដែលគ្រប់គ្រង block ភ្លើងនេះ block ភ្លើងមួយនេះហើយមាន fade 2ក្របនេះដុំលុះមួយអានេះមួយដែរនេះដុំលុះមួយនេះភ្លើង1វ៉ុលនេះភ្លើង1វ៉ុលទៅវាចេញនេះ block ភ្លើង 3V 5V ហើយនេះ chip គ្រប់គ្រងវាហើយដល់ពេលវាដំណើរការមានភ្លើង 3V 5V ហើយក៏មិនបានន័យថាតន់ល្អទេតមាន power good នឹងចេញផងប៉ុន្តែបើវាមានភ្លើង 3V 5V ហើយ power good នឹងគឺដឹងតែមានហើយកម្រអត់ដែរតែក៏វាមានអត់ដែរយូរមានមួយចឹងទៅអាមានមួយនឹងឯងធ្វើឲ្យយើងលងហើយដល់ពេលយើងលងយើងមិនអស់ចិត្តនឹងវាយើងបើក data set វាមើលតិចទៅជើងទីប្រមាណហើយយើងវាស់ភ្លើងជើងនឹងបដៅបើវាចេញក៏បានន័យថាអត់តាក់ទងនឹងវាទៀតទេតែបើវាអត់ចេញក៏បានន័យថាតាក់ទងពីវានឹងឯងវាខូចអត់បញ្ជាក់តែប៉ុណ្្នឹងវាបញ្ចេញ PCI reset មកចូល Norbrick ហើយ Norbrick ក៏បញ្ចេញ CPU reset ឲ្យ CPU យើងពិចារណាមើលបើណាទេគប់ដំថ្មវាបាទបើយើងត្រូវពិចារណាថាមិនមែន
ភ្លើងអត់មានចូលវាផងហើយឲ្យវាចេញ PCI reset ក៏វាអត់កើតដែរយល់នេះអញ្ចឹងណាព្រោះហើយអូនឯងទៅវិភាគវាឲ្យពីវគ្គទី1គឺភ្លើងវគ្គទី2អាpower put ហើយ reset ខ្ញុំមើលឲ្យបានប៉ុន្តែខ្ញុំអត់ជួសជុលត្រង់ផងខ្ញុំមើលឲ្យបានប៉ុន្តែខ្ញុំអត់បានជួសជុលត្រង់ទេចឹងវាអញ្ចឹងបាទខ្ញុំជួសជុលឲ្យគាត់ហ្នឹងឯងប៉ុន្តែខ្ញុំអត់សូវមានបន្លាស់ដូរតែប៉ុណ្្នឹងឯងបាទតែខ្ញុំមើលឲ្យបានថាខូចអីខ្ញុំដឹងពួកការដើររត់ទិញឲ្យបានក៏អត់បានដែរក៏មើលជ្រៅមើលតែប្រើអត់ដើរមូលហេតុអត់ដើរសង្កលមកពីទឹកយើងហ្នឹងណាទឹកប្រព័ន្ធទឹកយើងពីព្រោះប្រព័ន្ធទឹកយើងវាអត់នេះទឹកខ្សោយក៏អត់ក្តៅបាទទឹកខ្សោយទឹកតែងទឹកអីនោះធ្វើរហ័សខូចអត់ឃើញsao giờ đó mình làm motor tiếp đấy mình motor nó không nên mùiទៀតអត់ទេ motor នៅក្នុងនឹង motor ដូចបិទក៏ដែរអត់ឆ្នៃទេប៉ាគេមកមាន motor នឹងវាសេរីវានេះអូនវាទៅតាមតម្លៃបាទតែខ្ញុំទិញល្អដែរខ្ញុំធ្លាប់ប្រើខ្ញុំអត់ប្រអាប់ទេណាអាពណ៌នេះអត់មានល្អទេហ្នឹងយើងមិនដឹងមិនថាទៅកន្លែងថាល្អពួកប៉ាណាបានល្អប៉ាណាមកពីថៃអានឹងដូចជា100ជាប៉ាណា